بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله هذه ينجل دال حديث تي بي روي نبومباي تاتيب نخنون كتاب رياض الصالحين. عن أبي هريرة رضي الله عنه أن رسول الله صلى الله عليه وسلم قال: أتدرون من المفلس؟ قالوا: المفلس فينا من لا درهم له ولا متاع. فقال: إن المفلس من أمتي من يأتي يوم القيامة بصلاة وصيام وزكاة، ويأتي قد شتم هذا وقذف هذا وأكل مال هذا وسفك دم هذا فيعطاه وضرب هذا فيعطاها من هذا من حسناته وهذا من حسناته، إلى آخر الحديث، رواه مسلم. نقرأ حديث ني نبي صلى الله عليه وسلم بن جاء براب جيرن بأ بوان تنن أمات ربا قوات مو جمع نون بوكي تتنى كيامات مين بحلا جران سن تك سن تحب مين تين تاي تي بم بوطة بوكي تنغاق ني جو نرقا ربا الله سبحانه وتعالى تبين جن نبي صلى الله عليه وسلم بن براب جيرن نقرأ حديث ني سو تحا تا نقرأ بربيت نن نقرأ بحيب جاك مج نان جن نقرأ نقرأ حديث ني جمع نقرأ حديث أبي هريرة رضي الله عنه بدنا نبي صلى الله عليه وسلم من برسحتها أتدرون من المفلس نبي سوتها تا بونا دن دارتين نق مفلس نو جينا برابهد يان ريب دي نبي سوتنا بنتا مين مين تا نبي قد من دن نبي سو صحابات وين أتي نبي دن نبي جان براب صحابات رضي الله عنهم برابهد نق مفلس ប្រភេទ អ្នក ខ្សែ ធន តើ អ្នក បែប អ្នក នឹង ជា អ្នក ប្រភេទ យ៉ាង ដូច ម្តេច នប៊ី ចង់ ប្រាប់ សហាបត រ៉ាឌីយ៉ាឡោះ អាន់ហ៊ុម កូលុ អល មុហ្វលីសុ ហ្វីណា មាន ឡា ឌីរហាម លហ៊ូ វ៉ាឡា មតា ពួកគេ បាន តប មក នប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសល្លាម វិញ ថា អញ្ចេះ យា រ៉ាស៊ូលុល្លោះ អល មុហ្វលីស អ្នក មុហ្វលីស នោះ គឺ ក្នុង ចំណោម ពួក យើង គឺ អ្នក ដែល មិន មាន ទ្រព្យ សម្បត្តិ មិន មាន លុយ កាក់ អ្វី ទាំង អស់ ចង់ និយាយ ថា អ្នក ក្រីក្រ ណា អ្នក មិន មាន ទ្រព្យ សម្បត្តិ នោះ ទេ នឹង គេ ហៅ អ្នក មុហ្វលីស ហើយ ក្នុង ចំណោម ពួក យើង នេះ ព្រោះ ពាក្យ ហ្នឹង គឺ សហាបត រ៉ាឌីយ៉ាឡោះ អាន់ហ៊ុម ក៏ ដឹង ហើយ ដល់ ពេល នប៊ី សួរ ថា អ្នក មុហ្វលីស អ្នក ម៉េច ពួក គេ ប្រាប់ ថា អ្នក មុហ្វលីស គឺ អ្នក ក្រី ក្រ ហ្នឹង ឯង អត់ មាន ទ្រព្យ សម្បត្តិ ទេ អ្នក បែប ហ្នឹង ហ្វកល នប៊ី មាន ប្រសាសន៍ ថា អញ្ចេះ អិនណល មុហ្វលីស មីន អុម្មតី មាន យាទី យោម អល-កិយាមា អ្នក មុហ្វលីស អ្នក ខ្សែ ធន ពិត ប្រកប ក្នុង អុម្មត របស់ ខ្ញុំ នេះ គឺ អ្នក ដែល ទៅ កាន់ ថ្ងៃ កិយាមត ទៅ ថ្ងៃ កិយាមត វិស្កលះ យក ប៉ះឡើ សម្បះយ៉ាង វ៉ាសៀម វ៉ាសដាកាត ប៉ះឡើ បួស ប៉ះឡើ ហ្សាកាត មាន ន័យ ថា គាត់ កាល នៅ លើ ឌុនយ៉ា នេះ គាត់ សម្បះយ៉ាង ហ្វរឌូ គាត់ សម្បះយ៉ាង ស៊ូណាត គាត់ ខំ ធ្វើ អ្វី ដែល អល់ឡោះ សុបហានាហូ វ៉ាតាឡា បង្កប់ ប្រើ គាត់ ហើយ គាត់ បួស ហ្វរឌូ គាត់ បួស ស៊ូណាត គាត់ ចេញ ហ្សាកាត ទៀត អំពើ ល្អ ដែល អល់ឡោះ តាឡា ប្រើ គឺ គាត់ ធ្វើ ទាំង អស់ ប៉ះឡើ របស់ គាត់ គឺ ច្រើន សន្ធឹក សន្ធប់ មែន ទេ ទៅ ថ្ងៃ កិយាមត ឯ នោះ នៅ ក្នុង ហាឌីស ផ្សេង ទៀត ប្រាប់ ថា ម៉េច ប្រាប់ ថា មាន យាទី បិ ហាសនាតិន មិស្ល ជីបាល នោះ គឺ អ្នក ដែល ទៅ ថ្ងៃ កិយាមត យក ប៉ះឡើ ទៅ ច្រើន ដូច ភ្នំ អញ្ចឹង ប៉ះឡើ ដល់ គាត់ ធ្វើ នោះ គឺ ច្រើន សន្ធឹក សន្ធប់ មែន ទេ នៅ ថ្ងៃ កិយាមត ឯ នោះ ដោយ សារ តែ គាត់ ធ្វើ អាម៉ាល អ៊ីបាដាត ច្រើន គាត់ បួស ច្រើន បួស ស៊ូណាត គាត់ សម្បះ យ៉ាង ស៊ូណាត គាត់ សម្បះ យ៉ាង ហ្វរឌូ គាត់ ធ្វើ ប្រការ ណា ដែល អល់ឡោះ សុបហានាហូ វ៉ាតាឡា បង្កប់ ប្រើ ហើយ ចឹង ប៉ះឡើ របស់ គាត់ នៅ ថ្ងៃ កិយាមត គឺ ច្រើន សន្ធឹក សន្ធប់ មែន ទេ វ៉ាយ៉ាទី កត ឆតម ហាដា តែ គាត់ ជេ ប្រមាថ អ្នក ដតី ប្រមាថ អ្នក នេះ ប្រមាថ អ្នក នោះ វ៉ាកតហ្វ ហាដា ហើយ មួត បង្កាច់ អ្នក នេះ ទៀត វ៉ាអកល មាល ហាដា ហើយ យក ទ្រព្យ សម្បត្តិ អ្នក ដតី យក លុយ គេ យក របស់ ទ្រព្យ គេ វ៉ាសាហ្វកត ហាដា ហើយ ចង់ និយាយ ថា បង្ហូរ ឈាម គេ វ៉ាដរប ហាដា វាយ គេ វាយ អ្នក នេះ វាយ អ្នក នោះ អី ចឹង យក របស់ អ្នក នេះ ថា ឲ្យ គេ មូល បង្កាច់ អ្នក នោះ និយាយ ចាំ ទៅ អំពើ ល្អ ក៏ គាត់ ធ្វើ អំពើ អាក្រក់ ក៏ គាត់ ធ្វើ ពាក់ព័ន្ធ ទៅ នឹង មនុស្ស បើ ពាក់ព័ន្ធ ទៅ នឹង អល់ឡោះ សុបហានាហ៊ វ៉ តាឡា ក៏ ទៅ វត្ត សុំ ទោស ពី ម្ចាស់ សុបហានាហ៊ វ៉ តាឡា បិ អ៊ីធនីឡា អល់ឡោះ នឹង អភ័យ ទោស ឲ្យ តែ នេះ ពាក់ព័ន្ធ ទៅ នឹង មនុស្ស
វីគេយករបស់ទ្រព្យគេមិនមែនថាម្នាក់នឹងទេជួនពេលខ្លះក៏ធ្វើដាក់អ្នកនេះជួនពេលខ្លះក៏ធ្វើដាក់អ្នកនោះក៏ប្រមាថអ្នកនេះក៏ជេរអ្នកនោះយកក៏មើលងាយអ្នកនេះក៏មើលងាយអ្នកនោះរាល់ខែរាល់ឆ្នាំអីចឹងក៏និយាយដើមគេក៏និយាយចំទៅគឺក៏ធ្វើប្រកាសហ្នឹង فيعطى هذا من حسناته នៅពេលនោះគឺគេមានថាអល់ឡោះណាអល់ឡោះយកប៉ះឡារបស់របស់ម្នាក់ហ្នឹងយកទៅឲ្យអ្នកនោះមានន័យថាអ្នកដែលគាត់និយាយដើមគេអ្នកដែលគាត់ជេរប្រមាថអ្នកដែលគាត់មើលងាយអ្នកដែលគាត់យករបស់គេហ្នឹងគឺប៉ះឡារបស់គាត់ឯណេះអល់ឡោះទៅយកទៅឲ្យអ្នកនោះវ៉ាហាដាមីនហាសនាទីហើយប៉ះឡារបស់គាត់នេះយកទៅឲ្យអ្នកនេះទៀតអញ្ចឹងនិយាយថាប៉ះឡាដែលគាត់ច្រើនមានច្រើនដូចភ្នំអញ្ចឹងគឺយកទៅឲ្យគេដោយសារតកាលនៅលើឌុនយ៉ាគាត់និយាយដើមគេគាត់មើលងាយគេដែលនិយាយមិនចឹងអញ្ចឹងបាននាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងក្នុងហាឌីសមួយឲ្យយើងទួតតឲ្យហើយឲ្យយើងសុំអាគេឲ្យយើងយករបស់នឹងឲ្យគេវិញអត្ថន័យក្នុងហាឌីសនេះណាបាទប្រាប់ថាអញ្ចឹងឯងយកឲ្យយើងទួតតឲ្យហើយមុននឹងយើងស្លាប់នៅក្នុងហាឌីសនេះនាប៊ីសល្លឡោះអាឡៃសាមមានប្រសាសន៍ថាអញ្ចឹងមិនកានតឯនដហូម៉ាឡមម៉ាឡមតលីអខីហ៊ីមីនអ៊ីរឌីហ៊ីអូមីនស៊ៃفليتحلل هو منه اليوم قبل الا يكون دينار ولا درهم ان كان له عمل صالح اخذ بقدر مظلمته وان لم يكن له حسنات اخذ من سيئات صاحبه فحمل عليه نقرأ حديث رواه مسلم كنون حديث لان سون بي مي بان حان ថា ماي بان حان ថា نبي ប្រាប់ឲ្យយើងទូតតឲ្យហើយមុននឹងយើងស្លាប់ការដែលយើងរស់នៅលើដុនយ៉ានេះយើងសុំអះគេទៅយើងបង្វិលរបស់នឹងឲ្យគេវិញទៅអញ្ចឹងឡើងសូមបកស្រាយនៅក្នុងហាឌីសឡើងសូមមិញនេះមិនកានតអិនដហូមូស្លីមតុនលីអខីហ៊ីមីនអ៊ីរឌីហ៊ីអូមីនស៊ៃអ្នកណាហើយដែលគាត់យករបស់គេដោយបំពេញណាយកលុយគេយករបស់ទ្រព្យគេយកដីគេយករបស់អ្នកនេះរបស់អ្នកនោះឬមួយក៏មើលងាយគេបន្តបង្អាប់អ្នកដទៃប្រមាថអ្នកនេះជាអជេថាដាក់អ្នកនោះអីចឹងទៅមិនអីរ៉ូឌីហ៊ីយ៉ាកិត្តិយសបណ្ណនឹងអូមានឆៃឬផ្សេងពីនឹងដែលនិយាយឲ្យមិនចឹងណាគ្រប់បែបយ៉ាងទាំងអស់ដែលគាត់ធ្វើដាក់អ្នកផ្សេងនឹងហ្វលយតហលលហ៊ូមីនហ៊ុលយុមចូលឲ្យគេដោះស្រាយឲ្យហើយនៅថ្ងៃនេះមានថាមុននឹងគាត់ស្លាប់អ្វីដែលគាត់ធ្វើដាក់អ្នកដតីនឹងឲ្យគាត់ដោះស្រាយឲ្យហើយមុនដល់ថ្ងៃគីយ៉ាម៉ាត់ឯណោះចឹងយើងវិលមកមើលនៅក្នុងហាឌីសនេះវិញណាប៊ីគាត់ថាម៉េចنبي قال فيعطى هذا من حسناته وهذا من حسناته يا اجن ដែលអ្នកដែលគាត់មានប៉ះឡាច្រើនសន្ធឹកសន្ធាប់ដូចភ្នំអញ្ចឹងនោះប៉ះឡាយកទៅឲ្យគេទេដោយសារការគាត់នៅលើទុនយ៉ានេះគាត់ប្រមាថគាត់មើលងាយគាត់និយាយដើមអ្នកដទៃគាត់យករបស់គេគាត់វាយគេគាត់ zalam ទៅលើអ្នកដទៃទាំងអស់នឹងហើយនាំឲ្យប៉ះឡារបស់គាត់នោះយកទៅឲ្យអ្នកដទៃفإن فنيت حسناته قبل أن يقضي ما عليه برسن با أمبر ល្អរបស់គាត់អស់មុននឹងរឿងរ៉ាវនោះវាជាប់ចង់និយាយថារឿងរ៉ាវដែលគាត់ប្រឈមនឹងគឺវាច្រើនពេកច្រើនណាស់គាត់និយាយដើមគេច្រើនមែនទេយាពីម្សិលមិញក៏មានថ្ងៃមុនក៏មានខែមុនឆ្នាំមុន4 10ឆ្នាំមុន20ឆ្នាំមុនគាត់និយាយដើមគេគាត់អុចអាលគាត់ឈ្នះនេះគាត់ប្រមាថគាត់មើលងាយទាំងអស់ហ្នឹងហើយដែលនាំឲ្យប៉ះឡារបស់គាត់នឹងយកទៅឲ្យអ្នកដទៃប្រសិនណាបើគាត់មិនទូតតការដែលគាត់រស់នៅលើទុនយ៉ាងនេះប្រសិនណាបើទូតតទៅឃើញថាប៉ះឡារបស់គាត់វាអស់តែរឿងនោះអត់តាន់ចប់ទេហើយចុះបានអីបានប៉ះឡាណាយកទៅឲ្យគេទៀតបើប៉ះឡាអស់ទៅហើយណាអ៊ូខិដាមីនខតាយ៉ាហ៊ុមនោះគឺអល់ឡោះតាឡាយកគេនឹងយកឌូសារបស់អ្នកទាំងនោះដាក់បន្ទុកមកលើគាត់ឯនេះវិញហ្វាហ៊ុមីឡាអាឡៃធុំម៉ាអ៊ុលគីយ៉ាធុំម៉ាទូរីហ្វីណារបន្ទាប់មកគេក៏បោះចូលនរកបដោសូថាមូលហេតុអីគាត់ខំធ្វើអាម៉ាឌីបដាតសម្បាយ៉ាងហ្វរឌូសម្បាយ៉ាងស៊ូណាតគាត់បួគាត់ហ្សាកាតគាត់សាសដកគាត់ធ្វើនេះគាត់ធ្វើនេះចប៉ះឡើយច្រើនសន្ធឹកសន្ធប់តែថ្ងៃគីយ៉ាម៉ាត់គាត់ចូលនរកអល់ឡោះដោយសារអញ្ចឹងដោយសារតែបែបនឹងហើយអញ្ចឹងនិយាយដើមគេក៏ចូលដែរ
ណាយើងនិយាយដើមអ្នកនេះយើងលើកពីរឿងអ្នកនេះយើងលើកពីរឿងអ្នកនោះប៉ះឡារបស់យើងថ្ងៃក្រោយយកទៅឲ្យគេហើយប្រសិនណាបើយើងមិនសមអាសអ្នកដទៃយើងមិនសមអាសគេដល់យើងសមអាសគេប្រសិនណាបើយើងយករបស់គេយើងយកយើងបង្វិលរបស់នឹងឲ្យទៅម្ចាស់គេវិញប្រសិនណាបើយើងជាពាក់លុយគេយើងត្រូវសងសងគេវិញអ្នកអត់អាចស៊ីដាច់របស់គេបានទេមិនអាចអត់សងបានទេពីព្រោះអ្នកខ្លះពេលខ្ចីគេស្រួលតែពេលសងគេប្រហែលអត់សងអត់ចង់សងគេអ្នកខ្លះអត់សងគេបណ្ដោយជាពាក់ធ្វើផ្លេចបណ្ដោយតែនេះគេនិយាយរឿងជាក់ស្ដែងណាជាពាក់ធ្វើផ្លេចជាពាក់គេធ្វើអត់ដឹងអត់លឺធ្វើមិនដឹងមិនលឺប្រសិនណាបើគាត់ធ្វើមិនដឹងមិនលឺគាត់មិនសងគេទេថ្ងៃក្រោយគាត់អត់រួចខ្លួនទេអត់រួចខ្លួនដាច់ខាតអល់ឡោះតាឡានឹងទូទាត់គាត់ជាមួយនឹងម្ចាស់បំណុលណាប៉ះឡារបស់គាត់នឹងយកទៅឲ្យម្ចាស់បំណុលហើយប្រសិនណាបើអស់ឧទាហរណ៍ទៅណាឌូសារបស់ម្ចាស់បំណុលត្រូវដាក់បន្ទុកមកលើគាត់ឯនេះវិញអញ្ចឹងធ្ងន់ណាស់ណាធ្ងន់មែនទែននៅលើដុនយ៉ាយើងអាចសមអាសគេបានយើងអាចប្រាប់គេបានយើងអាចសងគេបានប្រសិនណាបើយើងមានលុយណាយើងអាចធ្វើបានកាលនៅលើដុនយ៉ាតែយើងអត់ធ្វើមួយចំនួនអត់ធ្វើទេថ្ងៃគីយ៉ាម៉ាត់អត់រួចខ្លួនទេនឹងប្រឈមជាមួយម្ចាស់បំណុលហើយនឹងប្រឈមជាមួយនឹងអ្នកដែលគាត់ថាឲ្យគេនឹងអ្នកដែលគាត់មើលងាយតេះឌៀលប្រមាថនិយាយដើមអីទាំងអស់ហ្នឹងគាត់នឹងប្រឈមជាមួយអ្នកហ្នឹងហើយអញ្ចឹងបានថាឲ្យយើងទាំងអស់គ្នានេះណាដែលជាអ្នកមានទូសើច្រើនោះដោះស្រាយធ្វើយ៉ាងម៉េចយ៉ាងណាឲ្យខ្លួនយើងបានស្អាតឲ្យខ្លួនយើងបានល្អឲ្យជ្រះស្អាតកាលនៅលើទុនយ៉ាងនេះហើយមុននឹងដល់ថ្ងៃគីយ៉ាម៉ាប្រសិនណាបើយើងទៅទាំងអញ្ចឹងណាដោយប្រការអាក្រក់នឹងវាច្រើនអល់ឡោះតាឡានឹងទូតតហើយអញ្ចឹងគឺគ្រោះថ្នាក់យើងអ្នកធ្វើនេះទេនៅក្នុងហាឌីសនេះបង្ហាញថាម៉េចបង្ហាញថាអ្នកដែលខ្សែធនពិតប្រាកដគឺអ្នកបែបនឹងឯងប្រសិនណាបើខ្សែធនរកស៊ីខាតនៅលើទុនយ៉ានេះអាចមានពេលចំណេញវិញនៅពេលក្រោយថ្ងៃហ្នឹងក៏រកស៊ីខាតឬក៏ស្មើដើមការងារទុនយ៉ាទៅណាអាចថាថ្ងៃក្រោយឬក៏លើក្រោយទៀតមានពេលចំណេញវិញអល់ហាំឌូលឡតែប្រសិនណាបើគាត់ខាតថ្ងៃគីយ៉ាម៉ាត់ដោយគាត់យកប៉ះឡាយកទៅឲ្យគេនោះវិញនោះហើយឌូសាររបស់គេដាក់បន្ទុកមកលើគាត់នោះអាហ្នឹងឯងគឺអ្នកខ្សែធនពិតប្រកបនោះយ៉ាខ្សែធនពិតប្រកបតែគាត់មិនកកាល់នៅក្នុងនរកាទេណាដោយសារតែគាត់ស្លាប់នៅក្នុងអ៊ីស្លាមគាត់ជាអ្នកមានជំនឿលើអល់ឡោះជាអ្នកធ្វើអំពើល្អណាជាអ្នកអ៊ីស្លាមអញ្ចឹងណាអញ្ចឹងនៅពេលណាដែលអស់អំពើអាក្រក់យ៉ាអល់ឡោះតាឡាធ្វើអាសាបគាត់នៅក្នុងនរកានៅកម្រិតណាដែលគាត់បានធ្វើអំពើអាក្រក់តែប៉ុណ្្នឹងឯងនៅពេលណាដែលអស់ប្រការអាក្រក់ហ្នឹងហើយអល់ឡោះតាឡានឹងឲ្យគាត់ចូលសុគតិវិញយ៉ាអញ្ចឹងឡើងចង់និយាយថាប្រសិនណាបើយើងមិនបានទូតតទេណាមិនបានសមអាសគេមិនបានសងលុយគេទេថ្ងៃក្រោយយើងនឹងទទួលខុសត្រូវហើយនៅថ្ងៃគ្នាមិនឯណោះអញ្ចឹងសូមឲ្យទាំងអស់គ្នាណាដែលជាកូនបំណុលដែលជាជាពាក់គេហ្នឹងសងគេវិញពិសេសគឺរឿងបំណុលហ្នឹងតែម្ដងអ្នកខ្លះដូចឡើងនិយាយមិនអញ្ចឹងឡើងសូមនិយាយម្ដងទៀតមានលុយហើយអត់ចង់សងគេទេអ្នកខ្លះបំភ្លេចចោលអ្នកខ្លះធ្វើមិនដឹងមិនលឺដោយជាពាក់គេណាអញ្ចឹងយើងមិនត្រូវធ្វើអញ្ចឹងទេបើទោះបីយើងមិនសងក៏ដោយថ្ងៃគេយ៉ាម៉ាត់អត់រួចខ្លួនទេណាអត់រួចខ្លួនអាចខាតដោយអញ្ចឹងយើងត្រូវតែសងណាយើងត្រូវទទួលតតឲ្យហើយមុននឹងយើងស្លាប់អាតវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ